ញសន្លប់នៅក្នុងទឹកទី2ឥឡូវនេះកំពុងតែថ្វាយបង្គំគ្រូរបៀបព្រះលក្ខពតសីមាជាកូនសិស្សរបស់លោកសានសៅយ៉ាន់និងជានេគាធ្វើខាត់នៅក្នុងក្លឹបសៅយ៉ាន់នេគាអស់លោកលោកស្រីនៅនេះកញ្ញាសូមណែនាំឲ្យស្គាល់អ្នកផ្ដាល់មកពីខេត្តបន្ទាយមានជ័យព្រះរាជាណាចក្រកម្ពុជាសកទីរីឯបង្គុលខៀវសៀកខោពោះខៀវឆ្នោតសវ័យរបស់គេ22ឆ្នាំកម្ពស់1ម៉ែត្រ69តម្ងន់57គីឡូក្រាមដូចគ្នាស្រុកកំណើតរបស់គេនៅសាធារណរដ្ឋប្រជាមានិតឡាវបាត់ពិសោធន៍នៅលើសង្វៀនរបស់បង្គុលខៀវ101ដង74ដងឈ្នះ24ដងចាញ់3ដងស្មើនឹងធ្លាប់ខ្លួនដៃគូឲ្យសន្លប់នឹងបោះបង់ការប្រកួតនៅលើសង្វៀន18ដងប្រកួតចុងក្រោយរបស់គេប៉ះជាមួយនឹងកីឡាករកម្ពុជាសុកធីលទ្ធផលសន្លប់នៅក្នុងទឹកទី5ថ្វាយបង្គំគូរបៀបព្រះលក្ខពតសីមាជាកូនសិស្សរបស់លោកសុរិយ័នមកពីក្លឹបយ៉ាម៉ាមួយថៃអស់លោកលោកស្រីនេះកញ្ញាសូមណែនាំឲ្យស្គាល់អ្នកផ្ដាល់មកពីសាធារណរដ្ឋប្រជាមានិតឡាវធនូពេតយ៉ាម៉ាមួយថៃប្រចាំកុំទៅនេះមិនបានតែសោចតែឆ្លួតបាទប្រធានមិនត្រូវដែរណាទឹកទី5ការប្រកួតជុំជុំបារាសន្លប់អ្នកបដាឡាវឥឡូវឡុងកណ្ដាប់ដៃព្រោះនេះមិនដឹងថាណាទេបាទឥឡូវឡុងចិនចងរឹងចាំហើយឡុងចិនគេមាន3000ដុល្លារដាក់កប៉ៅដាលេចូលឆ្នាំហើយបាទមានបែកគេចាយអស់1000សល់2000ទៀតអត់បញ្ហាមែនទេបាទបាទ1000ទៀតជូនមកក៏មិនទាន់មានបញ្ហាទេបាទមិនទាន់ទេបាទបាទមានអីបាទ1000បាទច្រើនគេមាន3000ក្នុងដៃហើយបាទប្រយ័ត្នយ៉ាប់បង្គោលខៀវមិញទេប្រហែល1000ក៏មិនដឹង500ក៏មិនដឹងទេបាទប្រតិចាយលើចូលដើមបាទចាយលើចូលដើមអឺអញ្ញាកណ្ដាលពមៀនបាត់ទៅហើយឃើញទេលោកអញ្ញាកណ្ដាលបានប្រាប់កីឡាករទាំងពីរមិនអាចជឿតាម Facebook ទេហ៎បាទបាទនេះអត់មានងុំលុំលុំណាបាទបាទខ្ញុំជួយខុសសុំឲ្យឡានគិនផ្លូវថ្នល់បាទសុកទីនេះប្រាក់មកវគ្គនេះគេប្រយ័ត្នឲ្យព្រោះគេខ្លាចដែរណាព្រោះឱកាសនេះគឺឱកាសបាត់បង់បាទតែបាត់ឈ្នះឲ្យវគ្គផ្ដាច់ព្រុនវាយមិនក៏បានដែរបាទបាទសុកទីនេះវគ្គមើលជុំគេស៊ីឡាវទី5បាទបាទគណៈកម្មការប្រកួតសន្លប់គេព្រោះសន្លប់ដល់បីប្រកួតឯណោះបាទបាទអ្នកណាក៏ថាសុកទីនឹងក្រុងជាម្ចាស់ខ្សែក្បាត់គូបូតាដែរបាទប៉ុន្តែមិនតន់រំលងឡុងចិនបានទេបាទបានទេបាទបើដល់ឡុងចិនគឺមានប្រៀបជាងសុកទីទៅទៀតបាទដែលសារតាគេឈ្នះហើយមែនបាទប្រែសុកទីកំពុងតែភ័យអោភ័យអោនៅគេហៅថាកាប់កាប់កាប់ការដល់ហើយទេមិនដឹងថាជួបអ្នកណាពីអ្នកនេះមិនដឹងថាមួយណាទេតែធនូពេលនេះក៏មិនអន់ដែរអាយ៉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 ាតែចង់អត់ស្រួលសោយជួយគាត់អាយ៉ាបាទសុកទីពួកជើងឆ្វេងរបស់ធនូពេលបាទគេនិយមណាស់ជើងក្រោមនឹងទីសោយគាត់អូយកសោយ1 Let's collaborate here 2 Let's collaborate មាន3000ដុល្លារតែដាក់3000ដុល្លារយកពីលំចិត្តហើយបាទចាប់ហើយចាប់ចាប់ចាប់ដោយបរិបោបាទចាប់ឯណាមិនចំចំកន្លែងងើបមិនរួចបាទចំកន្លែងងើបមិនរួចអូយសុកនេះសុកនេះនេះបើយើងទៅក្បាច់របស់គេនោះមួយមួយច្បាស់ច្បាស់ដល់នេះងើបមិនរួចដេកស្អាតអ្នកអធិប្បាយក្បាច់ឡើងទៅលើសំវិញដែរអូយអាមនៅស័យក្រែស្នែងហើយបើយ៉ាងណាក៏មិនភ្លេចទេជូនតានាយតិហាននាយតិហានរងពលតិហានបាទកងយុទ្ធពលខេមរៈភូមិន្ទកងនគរបាលជាតិកងរាជអាវុធហត្ថពិសេសផ្ញើជូនទៅកងអង្គរៈរបស់សម្ដេចនាយករដ្ឋមន្ត្រីបាទដែលកំពុងតែប្រចាំការនៅគ្រប់ទិសទីតំបន់នៃប្រជាជាតិនៃកម្ពុជាពិសេសនៅច្រកព្រំដែនទាំងកោះកុងទាំងប៉ោយប៉ែតបាទទាំងព្រះវិហារទាំងនៅច្រកព្រំដែនទាំងអស់ទូទាំងប្រជាជាតិនៃកម្ពុជាឱកាសចូលឆ្នាំប្រពៃណីជាតិខ្មែរជូនពរសំណាងល្អសុខភាពល្អមាំមួនដើម្បីជាឆ្អឹងខ្នងដ៏រឹងមាំសម្រាប់ការពារជាតិបង្គោលក្រហមកីឡាករសុខធីទទួលជ័យជំនះ